រាបសួរបងប្អូនទាំងអស់គ្នា។ឱកាសពិសេសបានមកដល់ហើយជួបជាមួយនឹងនាងខ្ញុំដោយផ្ទាល់នៅក្នុងកម្មវិធីបើកសម្ពោធជាផ្លូវការស្ថានីយ៍តេឡាខ្មែរសាមគ្គី271មកចូលរួមជាមួយនឹងពួកយើងថតរូបស្អាតស្អាតជាមួយនឹងនាងខ្ញុំហើយស្ដាប់ចម្រៀងរបស់នាងខ្ញុំដោយផ្ទាល់ព្រមទាំងចូលរួមសប្បាយរីករាយជាមួយនឹងការលេងហ្គេមសប្បាយសប្បាយឈ្នះរង្វាន់ជាច្រើនមានដូចជាទូរស័ព្ទអាវយឺតឆ័ត្រនិងរង្វាន់ផ្សេងផ្សេងៗជាច្រើនទៀតដូច្នេះកុំភ្លេចណាជួបគ្នានៅថ្ងៃទី20ខែមិថុនាឆ្នាំ2025នេះចាប់ពីម៉ោង11ព្រឹកតទៅអូអ្វីដែលពិសេសទៀតនោះពួកយើងនឹងមានកម្មវិធីពិសេសចាក់សាំងថែមសាំង free អូប៉ុន្តែបងប្អូនទាំងអស់គ្នាចំនួនរបស់ពួកយើងគឺមានកំណត់បងប្អូនអញ្ជើញមកមុននិងទទួលបានមុននៅចាំអីទៀតមកចាប់យកឱកាសពិសេសមួយនេះជាមួយនឹងពួកយើងទាំងអស់គ្នានៅស្ថានីយ៍តេឡាខ្មែរសាមគ្គី271ជាក្រុមហ៊ុនខ្មែរយើងពិតជាមានមោទនភាពណាស់និងត្រៀមខ្លួនរួចជាស្រេចក្នុងការផ្ដល់នូវសេវាកម្មដែលមានគុណភាពខ្ពស់និងស្វាគមន៍អតិថិជនទាំងអស់ជាមួយនឹងសេវាកម្មបែបខ្មែរខ្មែរគ្រប់គ្រងក្រុមហ៊ុនខ្មែរសម្រាប់ប្រជាជនខ្មែរ។